ចាសសូមគោរពនឹងជម្រាបសួរទៅដល់ពុកម៉ែបងប្អូនដែលតែងតែនិយមតាមដានស្ដាប់ព័ត៌មាននិងចំណេះដឹងផ្សេងៗតាមរយៈបណ្ដាញសង្គម រូបគណ្ដឹងលក្ខណៈសាមអ្នកមួយដើម្បីទទួលបានព័ត៌មានថ្មីៗជារៀងរាល់ថ្ងៃផងដែរចា៎ចាថៃកញ្ញារ៉ាប៊ីតដែលជាតារាចម្រៀងស្រីដ៏ល្បីល្បាញតាមរយៈបទចម្រៀងញាក់កន្ត្រាក់អារម្មណ៍កាន់តែមមាញឹកព្រមទាំងកកកបជាងមុនចា៎នឹងមានជីវភាពហ៊ឺហាខ្លាំងណាស់ចាទោះជាយ៉ាងណាតារាស្រីរូបនេះមិនភ្លេចឆ្លៀត ចាពេលទៅកំសាន្តនៅប្រទេសក្រៅដើម្បីសម្រាកលំហែកាយទេប៉ុន្តែជាអកុសលស្រាប់តែទៅដល់ទឹកដីថៃមិនទាន់បានប៉ុន្មានផងរ៉ាប៊ីបជួបចារ៉ាប៊ីជួបទុកធំភ្លេចយកទូរស័ព្ទដៃចាជាយ៉ាងណាមិញដោយអំណាចបុណ្យចាគុណបុណ្យលោកចិត្តល្អក្នុងក្រុងបាងកកចាបានយកទូរស័ព្ទ មានតម្លៃកប់ពពកនោះមកឲ្យរ៉ាប៊ីវិញចាដោយឡែកគ្រាន់តែដឹងរឿងនោះភ្លាមធ្វើឲ្យហ្វេនហ្វេនទាំងអស់ភ័យជំនួសរ៉ាប៊ីចានឹងមិនភ្លេចសរសើរពីទឹកចិត្តប្រប្រៃរបស់ចាតាក់ស៊ីជនជាតិថៃម្នាក់នោះទេចាចាខ្លឹមសារព័ត៌មាននេះខ្ញុំបានជម្រាបជូនសូមបញ្ចប់ត្រឹមនឹងសូមអរគុណសូមជម្រាបលា